الحمد لله الذي هدانا إلى صراط مستقيم صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدًا عبده ورسوله أرسله بالهدى ودين الحق ليظهره على الدين كله ولو كره المشركون أما بعد اللهم صل وسلم وبارك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين ويا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون أوصيكم ونفسي بتقوى الله عز وجل فقد فاز المتقون وانا بمو إسلام تنقحتي تيسر لن جو جن قار خلاج الله سبحانه وتعالى أي بد جنة دي قار خلاج أي برتبات نأوي دا الله جمع جه بان قبرا نن ترو جه وين أي شنعي في أوي دا الله سبحانه وتعالى بان حم قد بمو مسلم تنقحتي تيسر لن នៅក្នុងគោលជំនឿដ៏សំខាន់របស់យើងម្នាក់ៗគឺយើងត្រូវតែទទួលស្គាល់ឬក៏ទទួលយកនៅអ្វីដែលអល់ឡោះជាម្ចាស់បានកំណត់មកលើយើងម្នាក់ៗនោះគឺកតកតរបស់អល់ឡោះសុបហានវតាឡាតើតូនៅបញ្ហាការជំនឿទៅនឹងកតកតរបស់អល់ឡោះជាម្ចាស់នេះគឺដោយសារវាជារូបគុណមួយនៅក្នុងចំណោមរូបគុណអ៊ីម៉ានរបស់យើងហើយប្រសិនបើយើង ជឿມັນយកចិត្តទុកដាក់ឬມັນជឿມັນកំណត់ចំនួនឲ្យច្បាស់ទេនោះច្បាស់ជាការធ្វើអ៊ីបាដាតរបស់យើងគ្រប់គ្រប់គ្នានឹងមិនទទួលបានប្រសល់ផលបុណ្យព្រះអល់ឡោះស៊ុបហានវតាឡាការកំណត់កតកតរបស់អល់ឡោះជាម្ចាស់មិនមែនមានន័យថាអល់ឡោះជាម្ចាស់បានយល់ឃើញថាយើងអាក្រក់ឬក៏យើងល្អដោយសារមិនផ្ដល់ឱកាសឲ្យយើងនោះទេប៉ុន្តែផ្ទុយទៅវិញការដែលអល់ឡោះជាម្ចាស់ផ្ដល់ឱកាសឲ្យមនុស្សក្នុងការជ្រើសរើស បន្តមកត្រង់ដឹងច្បាស់ណាស់ថាបុគ្គលកឬខនោះគេជ្រើសរើសយកផ្លូវណាអញ្ចឹងការកំណត់កតកតរបស់អល់ឡោះជាម្ចាស់ទៅលើទង្វើរបស់បុគ្គលម្នាក់ៗដោយសារត្រង់ដឹងបំផុតនៅអ្វីដែលវានឹងកើតឡើងសម្រាប់បុគ្គលម្នាក់ៗនោះមិនមែនមានន័យថាអល់ឡោះជាអ្នកដែលហ្សលឹមលើយើងនោះឡើយប៉ុន្តែសម្រាប់យើងទាំងអស់គ្នាជាបុគ្គលម្នាក់ៗដែលរស់នៅលើផែនដីនេះយើងមិនអាចដឹងថាកតកតរបស់យើងដល់អល់ឡោះកំណត់មកនោះ ឬក៏យើងមិនអាចដឹងថាតើជំហានទៅមុខយើងត្រូវដើរលើកម្រិតណានោះទេតែអ្វីដែលជោគជ័យនឹងនាំឲ្យយើងបានជ័យជំនះទាំងទុនយ៉ាងនឹងអាខិរ៉ាត់វាតល់តែយើងប្រឹងប្រែងធ្វើអំពើល្អរាល់បុគ្គលដែលធ្វើអំពើល្អពេលនោះហើយដែលអល់ឡោះនឹងកំណត់កតកតរឲ្យទៅតាមទង្វើល្អរបស់បុគ្គលម្នាក់ៗនោះឯងអល់ឡោះស៊ុបហានវតាឡាបានរំលឹកប្រាប់យើងនៅក្នុងគម្ពីរអល់កុរអាននៅក្នុងបន្ទូលរបស់ទ្រង់ថា បិស្មិលឡាហិរ្រហ្មានិរ្រហ៊ីមវ៉ាអាសាអានតាក្រហូសៃអានវ៉ាហួវ៉ាខៃរុលឡាគុំវ៉ាអាសាអានទុហិបូសៃអានវ៉ាហួវ៉ាស៊រុលឡាគុំវ៉ាឡោហ៊ូយ៉ាឡាមូវ៉ាអន្តុមឡាតាឡាមូនមានន័យថាជួនកាលអ្វីដែលពួកអ្នកទាំងអស់គ្នាមិនពេញចិត្តវាជាប្រការល្អសម្រាប់ពួកអ្នកទៅវិញទេហើយផ្ទុយទៅវិញជួនកាលអ្វីដែលអ្នកទាំងអស់គ្នាពេញចិត្ត វាជាប្រការអាក្រក់សម្រាប់ពួកអ្នកទៅវិញទេអល់ឡោះជាម្ចាស់ទ្រង់ដឹងបំផុតហើយពួកអ្នកទាំងអស់គ្នាទេដែលមិនដឹងដូច្នេះនៅក្នុងឆាកជីវិតរបស់យើងនៅលើទុនយ៉ានេះអ្នកខ្លះក៏ជួបឃើញនឹងភ្នែកក៏ថាក៏ជួបសំណាងល្អប៉ុន្តែមិនប្រកាសថាចំពោះមុខអល់ឡោះជាម្ចាស់ក៏ជោគជ័យទេផ្ទុយទៅវិញអ្នកខ្លះក៏ជួបវិបត្តិផ្សេងៗនៅក្នុងក្រុមគ្រួសារ ក៏មិនប្រកាសថាអ្វីដែលគាត់ជួបនោះគឺអល់ឡោះជាម្ចាស់ស្អប់ខ្ពើមគាត់ដែរដូច្នេះការកំណត់របស់អល់ឡោះជាម្ចាស់ការសាកល្បងរបស់អល់ឡោះជាម្ចាស់មកលើបម្រើរបស់ទ្រង់គ្រប់គ្រប់រូបគឺត្រូវតែមានគ្មានអ្នកណាម្នាក់អាចឆ្លងផុតពីការសាកល្បងរបស់អល់ឡោះស៊ុបហានវតាឡាដូច្នេះពេលដែលយើងជួបនៅសុភមង្គលយើងត្រូវចេះសម្ដែងការអរគុណចំពោះអល់ឡោះព្រោះវាជារូបភាពនៃការសាកល្បងរបស់អល់ឡោះផងដែរ ពីព្រោះមានមនុស្សច្រើនណាស់ឬក៏សមាសភាពច្រើនណាស់ដែលនៅលើទុនយ៉ានេះពេលខ្លះគាត់ជួបសុភមង្គលតាមរយៈដែលអល់ឡោះជាម្ចាស់ផ្ដល់ឲ្យគាត់
rizki chi bon sak chi tu na ti ko pon tae prasan ba kot mon pratibat oy trou no an avai no Allah mo ko pra te mien nei tha kot pra prah loi ka robos kot loe plou khos ko kot mon aich chok chei ban dai toy te veng neak khlas Allah chi mechah oy kot chuop neak krom prosa ba kot vibat sem sem chuon kal phiep khvah khat nei chiu phiep chuon kal chue skat chran ko pon tae mon men mien nei tha Allah sap ba kol no te ទាំងអស់នេះគឺស្ថិតនៅក្នុងការសាកល្បងរបស់អល់ឡោះស៊ុបហានវតអាល់ឡោះបានរំលឹកប្រាប់យើងទាំងអស់គ្នានៅក្នុងគម្ពីរអល់កុរអានថាបិស្មិលឡាហិរ្រហ្មានិរ្រហ៊ីម វលណាប់លួននគុំបិស័យអ៊ីមមីនលខោហ្វវលជូអ៊ីវនកស៊ីមីនលអវ៉ាលីវលអំហ្វូស៊ីវសមរ៉តវបសរិសសាប៊ីរីនមានន័យថាហើយយើងនឹងសាកល្បងពួកអ្នកទាំងអស់គ្នានៅអវ័យអវ័យទាំងអស់អំពីការកោតខ្លាចអល់ឡោះជាម្ចាស់ អំពីការស្រេកឃ្លានអំពីការបាត់បង់ទ្រព្យសម្បត្តិឬក៏ទ្រព្យសម្បត្តិខ្វះខាតនៅក្នុងទ្រព្យសម្បត្តិរបស់គាត់វលអំហ្វូសរហូតដល់អាយុជីវិតវសមរតហើយនឹងផលដំណាំផ្សេងៗដូច្នេះអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកថាទ្រង់នឹងសាកល្បងមនុស្សគ្រប់បែបយ៉ាងទាំងអស់ជួនកាលឲ្យជួបវិបត្តិនេះជួនកាលឲ្យជួបវិបត្តិនោះចឹងទាំងអស់នេះជាការសាកល្បងពីអល់ឡោះស៊ុបហានតាឡាជារាល់បុគ្គលដែលឆ្លងកាត់ការសាកល្បងនេះ នៅនោះហើយជាអ្នកដែលទទួលបានជោគជ័យជួនកាលដោយបានរំលឹកខាងដើមថាជួនកាលអល់ឡោះសាកល្បងតាមរយៈភាពមានបានអ្នកខ្លះពេលដែលក្រស្គាល់អល់ឡោះជាម្ចាស់ប៉ុន្តែពេលដែលមានភ្លេចអល់ឡោះជាម្ចាស់នេះក៏ស្ថិតនៅក្នុងការសាកល្បងរបស់អល់ឡោះជាម្ចាស់ទុយទៅវិញអ្នកខ្លះពេលដែលគាត់ក្រគាត់ស្គាល់អល់ឡោះដល់ពេលដែលគាត់មានគាត់ភ្លេចតែទុយទៅវិញអ្នកខ្លះពេលដែលមានគាត់ស្គាល់អល់ឡោះ ដល់ពេលដែលគាត់ជួបវិបត្តិក្ររឺក៏ជួបស្កាត់គាត់ភ្លេចអល់ឡោះស៊ុបហានវ៉ាជាម្ចាស់ចឹងមនុស្សម្នាក់ៗត្រូវតែឆ្លងកាត់ការសាកល្បងទាំងអស់ប្រសិនបើយើងឆ្លងកាត់ការសាកល្បងនោះបានគឺប្រកាសជាជោគជ័យទាំងឌុនយ៉ានិងអាខិរ៉ាត់អល់ឡោះបានរំលឹកនៅបន្ទូលរបស់ទ្រង់នៅក្នុងអាយ៉ាត់នេះចុងក្រោយថាវ៉ាបាសរិសសាប៊ីរីនអល់ឡោះទ្រង់បានប្រាប់ថាអោមូហាម៉ាត់ចូលអ្នកដល់ដំណឹងរីនេះដល់អ្នកដែ
tụng ọc ni khổng niêm chi ôm mặt nà bì dương Muhammad bin Sallallam cư dương trâu tay đai chi lòng cạn hời mình nè nông ca sa lo bong rồi bỏ Allah hu subhan wa ta'ala rồi chi nè trâu tay miên ca sò bớt rồi bần bà sân bà mân sò bà tì mân ai chục chi mà nô lai Rasulullah Sallallam ban rùm lực nè khổng bà sà rồi bỏ lục bùi thà ajib tu li amril mu'min إن الله لا يقضي له قضاء إلا كان خيرا له مين نيتا خيوم بوحجت رو كو خيوم سنب سنعي نكيكا رباح نئ مؤمن كرب كرب روب بي برو الله سبحانه وتعالى ترون من بان كم نت قضاء قضاء اي بقول نامن كراو بي اوي دا ترون بان جرره اي لأو سمراب كينو لاي مين نيتا برسن با الله سالبون الله جان اي بقول نو لأو ប្រសិនបើគាត់ឆ្លងកាត់អត់ទោះបីជាអល់ឡោះសាឡបងតាមរយៈភាពមានបានឬក៏អល់ឡោះសាឡបងតាមរយៈនៃការឲ្យខ្វះជីវភាពឬក៏ជួបបលើផ្សេងៗគឺអល់ឡោះចង់លើកដំកើងណាស់នោះប្រសិនបើគាត់សបត់ឲ្យឆ្លងកាត់ការសាឡបងពីអល់ឡោះហ៊ូស៊ុបហានវ៉តាឡាពុំមួយអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់យើងឃើញថាពេលខ្លះយើងជួបវិបត្តិនៅលើទុនយ៉ានេះយើងឃើញថាឬក៏អ្នកខ្លះជុលថាការវិបត្តិដែលជួបនេះគឺអល់ឡោះជាម្ចាស់សា
Muhammadun sallallahu alaihi wasallam ព្រះអល់ឡោះចង់លើកតម្កើងបណ្ដារ៉ាស៊ូលជាមួយនឹងបុរសម្នាក់ដែលមានជំនឿកាន់តែខ្ពស់ជាពិសេសគឺបណ្ដារ៉ាស៊ូលទាំងអស់នោះចង់អល់ឡោះត្រូវការសាកល្បងច្រើនត្រូវការឲ្យមានការប្រឡងច្រើនដើម្បីពេលដែលឆ្លងផុតគឺទទួលបានជោគជ័យនិងឡើងតួនាទីទៅតាមកម្រិតដែលអល់ឡោះចង់ម្ចាស់ចង់បានអល់ឡោះចង់ឲ្យនបីយើងមូហាម៉ាត់សល្លាមបានរំលឹកនៅក្នុងហាឌីសមួយថាអ៊ីនណៃឡាមលជាហ្សាអ៊ីម៉ៃឡាបាឡាអ៊ី ومن رضي فله رضا ومن سقط فله سخطي.
chang roal bokol da Allah dak ka sa lobong chran ne leu dunya ni prasan ba kwat chlong pat kwat ning tuol ban phol bon chran hai nabi ba man to tiet tha chi ka pat nah Allah prasan ba trong sralanh krom na muay keu trong taeng tae sa lobong puok ke hai bokol na hai da kwat rido kwat yul srob kwat sobat ne avai da Allah ban sa lobong puok ke ning tuol ban ka rido pi Allah subhanahu wa taala toy te wing prasan ba bokol na hai khang sama នៅ អ្វី ដែល អល់ឡោះ ជា ម្ចាស់ បាន សាក់ លបង គេ មិន ពេញ ចិត្ត នៅ អ្វី ដែល អល់ឡោះ សាក់ លបង ទេ នោះ ច្បាស់ ជា កំហឹង របស់ អល់ឡោះ ក៏ ធ្លាក់ មក លើ គេ ផង ដែរ ដូច្នេះ តាម រយៈ នៃ ការ ដាស់ តឿន រំលឹក របស់ នបី យើង មូហាម៉ាត់ សល្លល្លាហុ អាឡៃហិ វ៉ាសាឡាម នេះ គឺ បង្ហាញ ប្រាប់ យើង ទាំង អស់ គ្នា ថា សូម យើង ស្ងប់ អារម្មណ៍ ត្រឹម អ្វី ដែល អល់ឡោះ បាន កំណត់ មក លើ យើង ហើយ ប្រឹង ប្រែង ធ្វើ អ៊ីបាដាត ចោះ ព្រោះ រាល់ ការ សាក់ លបង គឺ ត្រូវ តែ មាន សម្រាប់ បុគ្គល ម្នាក់ ម្នាក់ រ៉ាស៊ូលុល្លាហ សល្លល្លាហុ អាឡៃហិ វ៉ាសាឡាម ក៏បាន រំលឹក ប្រាប់ យើង ទាំង អស់ គ្នា ផង ដែរ ថា អល អំបិយាអ៊ុ ស៊ុមម ស-សាលីហ៊ូណ ស៊ុមម អំសាលុ ហ្វាល អំសាល មាន ន័យ ថា ការ សាក់ លបង ដ៏ ធ្ងន់ ធ្ងរ បំផុត នោះ គឺ ទៅ លើ បណ្ដា រ៉ាស៊ូល បណ្ដា នាប៊ី បន្ទាប់ មក អស-សាលីហ៊ូន ហើយ បន្ទាប់ មក ពី អ្នក សាលីហ៊ូន មក ស៊ុមម អំសាលុ ហ្វាល អំសាល គឺ អ្នក ដែល មាន អ៊ីម៉ាន បន្ត បន្ទាប់ មក នេះ គឺ ស្ថិត នៅ ក្នុង ការ សាក់ លបង របស់ អល់ឡោះ ជា ម្ចាស់ លោក បាន បន្ត ថា យុបតាល រ៉ាជុលុ អាឡា ហាសាប៊ី ឌីនីហ៊ីម ហាសាប៊ី ឌីនីហ៊ី មាន ន័យ ថា អល់ឡោះ ជា ម្ចាស់ សាក់ លបង បុគ្គល ម្នាក់ ម្នាក់ អាស្រ័យ ទៅ លើ កម្រិត នៃ អ៊ីម៉ាន របស់ គាត់ ហ្វៃ កាណ ហ្វី ឌីនីហ៊ី សាឡាបះ ប្រសិន បើ គាត់ មាន អ៊ីម៉ាន របស់ គាត់ ខ្ពស់ ជីដា ហ្វី បាឡាអ៊ីហ៊ី គេ នឹង បង្កើន ការ សាក់ លបង គាត់ វ៉ៃ កាណ ហ្វី ឌីនីហ៊ី រិកះ ហើយ ប្រសិន បើ នៅ ក្នុង ជំនឿ របស់ គាត់ គោល ជំនឿ របស់ គាត់ មិន សូវ ជា មាំ មួន ទេ នោះ ខុហ្វីហ្វ អាន់ហ៊ុ គេ នឹង ក៏ បន្ធូ បន្ថយ ការ សាក់ លបង ទៅ លើ បុគ្គល នោះ ផង ដែរ វ៉ាម៉ា យ៉ាហ្សាលុល បាឡាអ៊ុ បិល 'abdi hatta yamshi 'ala dhahri al-ardi wa ma 'alayhi khati'ah rawahu ibnu majah មាន ន័យ ថា ដរា ការ សាក់ លបង របស់ អល់ឡោះ ជា ម្ចាស់ សម្រាប់ ខ្ញុំ នីមួយ នីមួយ គឺ នៅ តែ មាន ជា ប្រចាំ រហូត ដល់ បុគ្គល នោះ ដើរ នៅ លើ ផែន ដី ហើយ គ្មាន កំហុស អ្វី សោះ មាន ន័យ ថា កាល ណា អល់ឡោះ ស្រឡាញ់ បុគ្គល ណា អល់ឡោះ សាក់ លបង ហើយ ប្រសិន បើ អល់ឡោះ សាក់ លបង ហើយ គេ ជោគជ័យ គឺ គេ នឹង គ្មាន ទុសា ទេ ពេល ដែល គេ វិល ទៅ ជួប អង្គ អល់ឡោះ ជា ម្ចាស់ វិញ គឺ គេ មិន មាន ទុសា ជាប់ នៅ ខ្លួន នោះ ឡើយ បងប្អូន មូស្លីម ទាំង អស់ ជា ទី ស្រឡាញ់ យើង ដឹង ហើយ ថា អ្វី ដែល អល់ឡោះ ជា ម្ចាស់ បាន បង្កើត នៅ លើ ផែន ដី នេះ គឺ ត្រូវ តែ ស្ថិត នៅ លើ ការ សាក់ លបង របស់ អល់ឡោះ ជា ម្ចាស់ ហើយ អល់ឡោះ នឹង កំណត់ កដរ កដាត់ មក ទៅ តាម ការ ប្រឹង ប្រែង ឬ ក៏ តាម ការ ធ្វើ ល្អ ឬ ក៏ ធ្វើ អាក្រក់ របស់ បុគ្គល នោះ នោះ មិន មែន មាន ន័យ ថា អល់ឡោះ មិន ផ្ដល់ មិន បាន ផ្ដល់ ជម្រើស ឲ្យ យើង ទេ ដូច្នេះ យើង ត្រូវ តែ ប្រឹង ប្រែង ជ្រើស រើស យក អំពើ ល្អ ជា ជាង ការ ដែល យើង ទុក ពេល វេលា ឲ្យ ខុស ដើរ កន្លង ផុត ទៅ ហើយ បែរ ទៅ ជា អំពើ បាប កម្ម គោ លើ ខ្លួន យើង នឹង មិន អាច ដោះ ស្រាយ សម្រាប់ ខ្លួន យើង នៅ ថ្ងៃ កិយាមាត បាន ឡើយ បងប្អូន មូស្លីម ទាំង អស់ ជា ទី ស្រឡាញ់ យើង ឃើញ ថា នៅ អាខិរ ហ្សាម៉ាន នេះ អ្វី ដែល ជា ទី ស្រឡាញ់ របស់ មនុស្ស បំផុត ទី 1 គឺ លុយ កាក់ អញ្ចឹង លុយ កាក់ នេះ ជា ប្រភព នៃ វេទនា ផង ដែរ យើង សង្កេត មើល ចាស់ គឺ ប្រភព នៃ វេទនា តែ នប៊ី យើង មូហាម៉ាត់ សល្លល្លាហុ លោក បាន ដាក់ រូប មន្ត 1 ដើម្បី ឲ្យ មនុស្ស ពិចារណា ហើយ យក មក អនុវត្ត ដែល ធ្វើ ឲ្យ អារម្មណ៍ របស់ យើង នេះ វា ស្ងប់ ពី ព្រោះ និយាយ អំពី ការ ស្រឡាញ់ លុយ ការ ស្រឡាញ់ ទ្រព្យ សម្បត្តិ អ្នក ណា ក៏ ស្រឡាញ់ ដែរ នៅ លើ ទុនយ៉ា នេះ ក៏ ប៉ុន្តែ យើង មិន ត្រូវ ធ្វើ ហួស ពី ក្រិត ច្បាប់ ដែល ច្បាប់ អ៊ីស្លាម បាន កំណត់ នោះ ទេ ប្រសិន បើ យើង នៅ តែ មាន អារម្មណ៍ លើស ពី ក្រិត ច្បាប់ មនុស្ស អាច បំពាន ទៅ លើ ផ្លូវ ខុស ដើម្បី ឲ្យ បាន លុយ ដើម្បី ឲ្យ បាន ទ្រព្យ សម្បត្តិ យើង មើល នប៊ី យើង មូហាម៉ាត់ សល្លល្លាហុ បាន រំលឹក នៅ ក្នុង ប្រសាសន៍ របស់ លោក មួយ ថា إذا نظر أحدكم إلى من فضل عليه في المال والخلق والخلق فلينظر إلى من هو أسفل منه رواه البخاري مين ني ថា ពេល ណា បុគ្គល ណា ម្នាក់ ក្នុង ចំណោម ពួក អ្នក ទាំង អស់ គ្នា ពេល ណា ដែល គាត់ សម្លឹង មើល ទៅ លើ អ្នក ដែល អល់ឡោះ ជា ម្ចាស់ បាន លើក តម្កើង ពួក គេ តាម រយៈ ផ្ដល់ លាភ សក្ការៈ ឲ្យ គេ ច្រើន ហើយ នឹង ការ បង្កើត ផ្សេង ផ្សេង ដែល អល់ឡោះ ជា ម្ចាស់ ផ្ដល់ ឲ្យ គេ សព បែប យ៉ាង នៅ នេះ មក នោះ ប្រសិន បើ អ្នក ចង់ ឬ ក៏ អ្នក ឃើញ ដូច្នេះ ចូល អ្នក សម្លឹង មើល ទៅ លើ អ្នក ណា ហើយ ដែល មាន កម្រិត ទាប ជាង យើង
chẳng miên này thả cả na dương sầm lăng tầm mơ đã miên cầm đặt tiệp dương à rầm là bao dương sầm tại bà sân bà dương sầm lăng tầm mơ đã miên chịu hợp hiệp của phiền dương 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 bà con chi rứa cả rầm là bao dương mình sầm thì ai chùm rối tức chất bao dương ai bà phật làm phật xem phế thử mấy ai bàn miên ai bán đôi khi đi hai chỉ bàn nhà chẳng là bị dương bán đã rụp một mình đi bà sân mà ôm mặt rồi bà lục răng prai dương với mà ăn vật miên đây thật cả lục luôn cả trong ba rồi bao mình cứ dừng đằng hời nhà na có trong ban này có phần tài từ mưa nhẹ đài nhiệt kro chương dương nhẹ đài giáp chương dương về nu à râm rồi bỏ dừng ngọc nó về đài dừng đằng thật miên kia nhẹ lục mã chương dương rồi còn chương dương mình lục luôn hộp về tề tại tôi từ vinh và sân mà dừng dốc nhẹ đài cái miên ban chương dương nhẹ đài thu thiêu chương dương món nặng chỉ mình toàn sầm rạp dừng đa tam rồi còn chỉ à tiên dương từ lục lục khóc cho ra ơn chương ca đài dương trăng nơi nâng chấp bảo Allah subhanahu wa taala bong ôn Muslim tên ác chí tí sử dụng. Được chứ nè, nằm bây ai có đo đọc bà dương. Đó Allah chìa mạch chá, nâng cầm nọt ở dương, đại dương mình ai đang mang tí nụ. Xôm dương tên ác nì, răng prai anh thư âm phô lọ, ruột ca nà dương thư âm phô lọ, có đo đọc bà dương, nâng mang lọ, chìa mình khá nụ lại. Bismillahirrahmanirrahim. Qul huwa Allahu ahad, Allahu samad, lam yadid wa lam yulad, wa lam yakul lahu kufuwan ahad. Aqulu ma tasma'un. وأستغفر الله لي ولكم ولجميع المسلمين من كل ذنب إنه هو الغفور الرحيم